តាមរយៈ Facebook បញ្ញើក្អែកលក់សុំបញ្ជាក់Facebook របស់ខ្ញុំបាទតាំងរូប logo YouTube របស់ខ្ញុំបាទផ្ទាល់មានរូបអាថានមួយគូហើយតាមរយៈលេខទូរស័ព្ទមានទាំង3ប្រព័ន្ធនេះអាចតាក់ទងមកបានគ្រប់ពេលវេលាបាទសូមអរគុណបាទសូមសួរពុកម៉ែប្រិមិត្តបងប្អូនទាំងអស់ដែលស្នាក់ស្នាយយំចូលចិត្តតាមដានជាណែ YouTube របស់ខ្ញុំបាទថ្មីមកជីតាលីតាំងតែបង្ហោះនេះប្រាប់តាក់ទងនឹងជំនឿបាទប្រមាញ់សាសនានិយាយអំពីគេមកដូនតាដែលយើងតាំងតែមានជំនឿតតគ្នាមកហូតតាក់ទងនឹងអីអីចឹងណាហ្នឹងហើយចង់នេះគឺជាគេហៅថាអីគេពុកម៉ែបងប្អូនមិនថ្មក្រមួនរបស់ចិត្តទេណាអានេះហ្នឹងហើយអានេះគឺជាគេហៅថាកខប់កខប់នេះគឺកខប់បុរាណកខប់បុរាណនេះមានន័យថារបស់នេះគឺជារបស់ក្នុងដីអញ្ចឹងមេតបមេតបឬថាអ្នកមានពីមុនពីមុនមកគេប្រើហ្នឹងឯងជាគ្រឿងលម្អរបស់គេមេតបមេតបឬអ្នកមានលុយមានចាក់ពីមុនពីមុនគេយកប្រើរបស់ហ្នឹងឯងជាគ្រឿងលម្អរបស់គេដើម្បីពាក់ទៅឲ្យលម្អស្អាតជួយគុំកងថាសាគេតែ2ទៅ3ចង់របស់ហ្នឹងគឺសម្រាប់អ្នកមានមានមុនគេពាក់លម្អគេអាចនឹងដូចជារបស់សំសុខសុខសบายនេះគេហៅថាកខប់ពេលកខប់នេះគឺបើនិយាយចំទៅមកបែបដែរបើមានធំធំហ្នឹងតែល្អហ្នឹងប៉ុន្តែទូទូតែនេះអាចថាអានេះទូបំផុត11លីធំផុត13លីណាហ្នឹងហើយខប់នេះ20 10 10 19ខប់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 ហ្នឹង19ខប់អញ្ចឹង19ខប់នេះគឺវាមានអានេះវាមិនសូវស្អាតវារបស់បុរាណយើងដឹងស្រាប់វាមិនលោកនេះរបស់នេះណាចាំបងរ៉ាបងបរានដល់ស្ាប់វិញមិនដូចបោះបោះបោះទេណាចឹងរបស់នេះតូចបំផុតមកដំដប់នេះធំផុតពី13ដំដប់នេះរបស់នេះលម្អតែណាពួកម៉ែបងប្អូនលម្អដៃតាខ្ញុំតន់យកដោខ្សែដោខ្សែដៃបើដៃខ្ញុំធំពេកទៅវាមើលទេនេះមិនដែរខ្ញុំដោខ្សែស្អាតបោះបរានយើងដឹងស្ាប់ហើយរបស់បរានវាមិនស្អាតវាស្អាតអត់មានដីស៊ីអត់មានស្អីលោហងប្រលមិនវាមែនទេមិនដូចបោះចិនបោះចិនហ្នឹងស្អាតមកភ្លឹងបរោយព្រោះវាជាថ្មក្រមួនបោះចិនអញ្ចឹងណាប៉ុន្តែនេះដល់ពេលយើងបោះបរានវាខុសពីបោះចិនបោះចិនផ្សេងបោះបរានយើងផ្សេងបោះបរានយើងនិយាយខ្ញុំនិយាយអញ្ចឹងអាចថាមុនសម័យអង្គរគឺតាមសម័យអង្គរនៅបែបដប់នេះពេញបុកនេះខ្ញុំខកខ្ញុំពោះទូចជាងគេនេះតមួយលីពេញបុកនេះបងមូលីពីបងអញ្ចឹងចឹងរបស់នេះគឺហៅរបស់សុខសบายរបស់តជាតជុំហើយបងបងណាធ្លាប់លេងរបស់សុខសบายរបស់តជាតជុំដឹងថាប្រភេទម៉េចអីម៉េចដឹងអញ្ចឹងហ្នឹងហើយរបស់ហ្នឹងពិសេសណាពុកម៉ែបងប្អូនអត់មានឃើញចឹងចឹងទេបើលោណាប្រភេទលោតបូរ៉ានេះមិនងាយទេបបាក់ហោហ្នឹងតាមិនស្រួលហោប្រមាណណាប្រភេទនេះមិនងាយហោប្រមាណណាទេព្រោះរបស់ស្រួលរបស់កប់ដីជាពិសេសគេខែភាសាអញ្ចឹងខែវសាយំចាប់ដើមជីកគេសិក្សាស្វែងយល់នំបន់ភូមិសាស្ត្រថាកាលនេះធ្លាប់មានចាស់បុរាណពីសម័យមុនមកគេកប់គេដុតនៅនឹងអញ្ចឹងគេដើមកោះកាយហៅអញ្ចឹងជាប្រាំជាចាប់ដើមកោះកាយហៅរបស់ហ្នឹងហើយគេចាប់ដើមកោះកាយហៅរបស់ហ្នឹងអញ្ចឹងយើងដឹងរឿងរ៉ាវយើងល្អពលរបស់នេះរបស់សុខសบายណាតែមកខ្សែមកពាក់ហ្មងໃສបានផកបានបងបងណាលើជាផ្សេងអានេះយើងពាក់ទៅថាដល់ពាក់អីចឹងចឹងមិនមានអីម្ផងពាក់ផ្លាក់ទៀតម្ផងពាក់អត់តែ5 600 1000ពាក់ផ្លាក់ទៀតពាក់អីផ្សេងបានអូខេបងនិយាយចឹងក៏ត្រូវដែរប៉ុន្តែគាត់ថារបស់នេះទីមួយយើងពាក់លម្អដែរវាអត់អក្រក់ពេកចឹងសម្រាប់ពាក់ខាងពាក់បញ្ញាកាយផងនិយាយទៅមើលចឹងពាក់ខាងបើខាងពាក់នេះពាក់ខាងពាក់បញ្ញាកាយផងឃើញទេបញ្ញាកាយមានតាំងពីស្នោមានតាំងពីឥណ្ឌានឆាយមានតាំងពីធ្រាប់មានតាំងពីបញ្ញាកាយដើមផ្កាម៉ាលីដើមលៀបដើមមានដើមបលាស្អិតជ្រោងជ្រាវសម្រាប់ខ្ញុំប្រើខាងហោស៊ីនការពារវល់កឡោចោបញ្ញាកាយដោះលើបញ្ញាកាយនេះបងខ្ញុំប្រើ
បន្តានេះវាមកបែបដែរវាវាមកទៅវាមកបែបមកបែបបែបម្នាក់មកហ្នឹងហើយពំពួនដំតប់គ្រាប់វា10លីជាង9ដំគ្រាប់មកខ្សែដៃណាព្រោះមកខ្សែដៃយើងគេថាមកខ្សែដៃល្មមមកពេញពុបមកពាក់មកខ្សែដៃមកអេមសេមកនោះមកខ្សែដៃអញ្ចឹងចាំពុកម៉ែបងប្អូនណាដែលមានអារម្មណ៍ជឿជាក់លើវត្ថុស័ក្តិសិទ្ធិដូចជារបស់បុរាណអញ្ចឹងអាចបានរបស់នេះមិនបាច់ចំភ័យទេអត់ដូចរបស់គេផ្សេងរបស់អាយរបស់អីមិនដឹងទេបើរបស់នេះបងពុកម៉ែធ្លាប់ដឹងពីខ្ញុំដឹងហើយថារបស់នោះយ៉ាងម៉េចរបស់បុរាណរបស់ម៉េចមិនដឹងរបស់ខ្ញុំគឺបើខ្ញុំថាគូគូមិនថាកបៃគឺកបៃរបស់នេះអាចទៅចេញពីដៃខ្ញុំឲ្យខ្ញុំរបស់ខ្ញុំអញ្ចឹងខ្ញុំថានេះហើយបងប្អូនខ្ញុំធានាឲ្យបើមិនបោះបរានដូចចូលលុយវិញហ្នឹងហើយបើមិនបោះបរានដូចចូលលុយវិញណាបងប្អូនបាទហ្នឹងហើយនេះគេហៅថាកខប់គេហៅថាកខប់ទៅខប់បរានគេហៅថាកខប់មិនហៅថាឡតទេគេហៅថាកខប់បាទកខប់ណាកខប់ដៃសេះសេះអាចថាពេលលងខ្ញុំមិនដឹងវាមិនឡងទេឡងក៏ល្អតែវាកុំឲ្យស្អៀតដៃ9 10លីហើយ9 2 10បាន10លីនិង3 10លីវានេះហ្នឹងហើយប៉ណ្ណឹងសម្រាប់របស់ចែកចំសុកសបានណាប្រហែលបងប្អូនហ្នឹងហើយមករបស់បងណាឃើញដីស៊ីអីនេះឃើញហ្នឹងមិនចាប់របស់បងតាកប់ដីយូរណាមិនទំកប់ណាបានពពុកសំខាន់របស់បងតាទោះវាមិនឲ្យល្អអត់ខ្ចោះប៉ុន្តែប៉ណ្ណឹងយើងគិតថាវាពិសេសអត់សម្រាប់យើងអ្នកមានអ្នកលេងរបស់ប៉ុណ្ណឹងក៏អូខេណាប៉ុណ្ណឹងមានប៉ុណ្ណឹងពាក់ក៏អូខេមិនងាយហើយណាអូខេប៉ុណ្ណឹងក៏ប៉ុណ្ណឹងគឺអូខេមកបបរានបាទសូមអរគុណ